ស្ដីបងប្អូនអ្នកសិក្សាទាំងអស់គ្នាថ្ងៃនេះយើងរៀនអំពីមេរៀនទី1ថ្នាក់ទី9ណាអញ្ចឹងមេរៀនទី1ចំណងជើងថាចំនួនអសនិទានឥឡូវលោកគ្រូរៀនអំពីលំហាត់យកតែម្ដងលេខ1គេឲ្យយើងគណនានេះមួយនេះគឺរឹសទី2នៃ9អញ្ចឹងរឹសទី2នៃ9អញ្ចឹងរឹសនេះហៅថា radical អាខាងក្នុងរឹសហៅថា radical អញ្ចឹងដើម្បីគណនាវាបានយើងត្រូវនេះស្មើឲ្យរឹសទី2នៃ9នេះយើងអាចសរសេរ 3k ការ៉េអញ្ចឹង3ការ៉េនេះរឹសការ៉េដូចគ្នាយើងសម្រួលបានហើយនេះអញ្ចឹងចេញមកដល់សល់3នេះគឺស្មើ3អញ្ចឹងចប់ហើយមួយហ្នឹងឥឡូវចូលដល់រឹសទី2នៃ36អញ្ចឹងយើងគិតមើល36យើងសរសេរបានប៉ុន្មានការ៉េអញ្ចឹង36វាស្មើ6គុណឲ្យ5 6អញ្ចឹង6គុណ6យើងបាន 6k ការ៉េអញ្ចឹងអានេះការ៉េអានេះមានការ៉េដែរគឺសម្រួលអស់អញ្ចឹងចេញមកដល់សល់តែ6នេះទេគឺស្មើ5 6ឥឡូវចូលដល់មួយទៀតគឺដករឹសទី2នៃ100អញ្ចឹងយើងគិតមើលរឹសទី2នៃ100យើងសរសេរបានប៉ុន្មានអញ្ចឹងរឹសទី2នៃ100មានន័យថា100គឺ10គុណឲ្យ10 10គុណ10គឺ100ដូចគ្នាអញ្ចឹងកាលណា10គុណ10យើងអាចសរសេរបានទៅជា 10k ការ៉េនេះស្មើដល់រឹសទី2នៃ 10k ការ៉េបន្តមកអានេះរឹសការ៉េអានេះការ៉េដូចគ្នាគឺសម្រួលអស់ចេញមកសល់ដល់10នេះគឺបានដល់10បន្តមកទៀតចូលដល់មួយទៀតដល់រឹសទី2នៃ144អញ្ចឹង144យើងសរសេរបានប្រមាណគុណប្រមាណអញ្ចឹង144យើងសរសេរបាន12គុណឲ្យ12 12គុណ12បាន144កាលណា12គុណ12គឺយើងអាចសរសេរបានទៅជា 12k ការ៉េ12ការ៉េអញ្ចឹងដល់រឹសទី2នៃ12ការ៉េអញ្ចឹងរឹសការ៉េនិងការ៉េសម្រួលអស់នៅសល់ដល់12បាទឥឡូវចូលដល់មួយទៀតគឺអញ្ចឹងអានេះរឹសទី2អស់ហើយឥឡូវចូលដល់រឹសទី3រឹសទី3នៃ5 8អញ្ចឹងអានេះរឹសទី3កាលណារឹសទី3យើងបំលែងខាងក្នុងឲ្យទៅជាស្វ័យគុណ3ដូចគ្នាអញ្ចឹងយើង8សរសេរបានប៉ុន្មានអញ្ចឹង8មានន័យថា2គុណ2ចំនួន3ដង2គុណ2ចំនួន3ដងយើងអាចសរសេរបាន2ស្វ័យគុណ3បន្ទាប់មកទៀតអានេះរឹសទី3បន្ទាប់មកអានេះគឺស្វ័យគុណ3អញ្ចឹងយើងអាចសម្រួលអស់ហើយអញ្ចឹងចេញមកនៅសល់តែ2នេះឯងដោយសារនេះរឹសទី3នៃ2ស្វ័យគុណ3អញ្ចឹងវារឹសទី3នេះ3អស់ចេញបាន2ឥឡូវចូលមួយទៀតគឺដករឹសទី2នៃ25 2អញ្ចឹង27មានន័យថា3គុណ3ចំនួន3 3ដង3គុណ3ចំនួន3ដងយើងអាចសរសេរបានទៅជា3គីបអញ្ចឹងអានេះគឺគីបអានេះគីបដូចគ្នាគឺសម្រួលអស់នៅសល់ដល់3អញ្ចឹងចំណុចស្មើដល់3បន្តមកមួយទៀតគឺរឹសទី3នៃ125កាលណាអានេះគីបយើងត្រូវរកវិធីគុណឲ្យបានទៅជាគីបដែរអញ្ចឹង125ប្រមាណគុណប្រមាណគឺ5គុណឲ្យ5ចំនួន3ដង5គុណ5ចំនួន3ដងគឺយើងអាចសរសេរបានទៅជា5គីបបន្តមកទៀតអានេះរឹសទី3អានេះគឺស្វ័យគុណ3គឺសម្រួលអស់អញ្ចឹងនៅសល់តែ5នេះបាទឥឡូវចូលមកដល់រឹសទី3នៃ1000អញ្ចឹង1000ស្មើបានគុណប៉ុន្មានគឺ10គុណឲ្យ10ចំនួន3ដងអញ្ចឹងអានេះរឹសទី3អញ្ចឹងយើងរកលេខគុណគ្នាឲ្យបាន3ដងដែរឲ្យគូលវាដូចគ្នាយើងសរសេរស្វ័យគុណរួមអញ្ចឹង1000យើងអាចសរសេរបានទៅជា10គុណ10ចំនួន3ដងកាលណា10គុណ10ចំនួន3ដងគឺយើងសរសេរគូលតែមួយតមកយើងបូកនិតិសន្និអញ្ចឹងបាន10ស្វ័យគុណ3អញ្ចឹងអានេះរឹសទី3នេះ3ចេញមកបាន10អញ្ចឹងឥឡូវចូលដល់រឹសទី2នៃ16ម្ដងអញ្ចឹងរឹសទី2នៃ16គឺអានេះរឹសការ៉េអញ្ចឹងយើងត្រូវសរសេរ16ឲ្យទៅជាការ៉េដែរអញ្ចឹង16ដើម្បីបានការ៉េគឺយក4គុណឲ្យ4ប៉ុន្តែ16វាអាចមាន8គុណ2ដែរបើយើងសរសេរ8គុណ2សរសេរទៅជាការ៉េកើតអត់ទេអញ្ចឹងយើងសរសេរលុះត្រាតែវាគូលលុយគ្នាអញ្ចឹង16គឺ4គុណ4ឃើញគូលលុយគ្នា4គុណ4វាដូចគ្នាអញ្ចឹងយើងសរសេរបានទៅជា 4k ការ៉េអញ្ចឹង4ការ៉េគឺចេញមកបាន4នេះដោយសារនេះឬការ៉េអានេះស្វ័យគុណ
vì này cái rê đấy cứ sùng rùa lót chạy máu bạn buồn để trong bạn buồn và tỏ mó đó recipe này học buồn recipe này học buồn nhưng ai sẽ thấy làm bẫy cô nói làm bẫy chẳng dương tao sẽ côn kia rằng á ôi cô luyện đôi kia chẳng học buồn cứ bẫy cô làm bẫy chẳng bẫy cô làm bẫy cứ bàn làm bẫy cái rê nè và tỏ mó anh ấy cái rê đôi kia chẳng nó sao đó làm bẫy nè bạn và tỏ mó tiết recipe này mà rồi phải mùi chẳng cả cà rế cứ dừng trâu vô còn mán con khía đầm bay xây tao chia cái bàn chẳng rồi phải muối cứ dừng xây đậm muối con đậm muối bán đậm muối cái chẳng hạn sầm ruột mất sáu đậm muối và tao mốc làm muối rồi mà phải làm muối rồi phải pram dừng ai xây bàn tao chia một phải pram con làm phải pram con làm phải pram cứ bán một phải pram cái chẳng hạn cái sầm ruột chẳng chạy mau bán một phải pram và tao mất tiết cho là niệm đó cứ ryti bay này đỏ làm bảy trắng càng này ryti bay dừng trâu rồi cô với con khía hỏi bán trầm nuốn bảy đỏ đầm bấy để xa cố bụng đi tự sòn ở bán phải con bay mất sầm ruột là trắng đỏ làm bấy dừng aiจะxây bàn tới chiếc đỏ pí con này đỏ pí đỏ con này đó pí trắng đỏ pí con khía trầm nuốn bảy đó càng là đỏ pí con khía trầm nuốn bảy đó dừng aiจะxây đỏ pí lợn chiếc kỳ biệt chẳng đọc vì lực chưa kiếp cứ này ryti bay đấy sầm ruột đó là sau đó vì nè bạn chẳng là cho mấy tiết cứ đó ryti bay nấy học sập buồn chẳng học sập buồn chứ sẽ xây văn tao chỉ bằng màn